ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើបង្អែមលោតក្របជីចា៎ហើយម្សៅលោតថ្ងៃនេះគឺខ្ញុំប្រើម្សៅសណ្ដែកធ្វើបងប្អូនដែលមានលក្ខណៈថ្លាល្អចា៎ហើយវាអត់ស្វិតពេកហើយក៏មិនផុយពេកដែរចា៎ធ្វើហើយយើងយកវាមកស្រូបជាមួយនឹងទឹកខ្ទិះស្ករត្នោតឃើញថារសជាតិឆ្ងាញ់ខ្លាំងមែនទែនចា៎អញ្ចឹងកុំឲ្យខាត់ពេលយូរយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាជាដំបូងគឺខ្ញុំត្រៀមចានគោមធំមួយបងប្អូនចាឲ្យចាក់ទឹកកន្លះចានហ្នឹងទៅទឹកហ្នឹងគឺទឹកត្រជាក់ធម្មតាទេចាបន្ទាប់មកយកឆ្នាំងចំហុយដែលមានចាប្រហោងតូចតូចយកមកដាក់លើចានហ្នឹងចាយើងត្រៀមឲ្យហើយអញ្ចឹងទៅចាងាយស្រួលដល់ពេលដែលយើងចាធ្វើម្សៅលោតហើយចាក់ដាក់លើហ្នឹងតែម្ដងចាបន្ទាប់មកខ្ញុំយកក្របជីចំនួន2ស្លាបព្រាបាយយកវាមកត្រាំទឹកឲ្យបានរីកសិនណាចាត្រាំប្រហែលជា5នាទីចាក្របជីហ្នឹងវាបានរីកល្អហើយចាបន្ទាប់ពីក្របជីហ្នឹងរីកល្អហើយចាយើងយកវាមកចាក់ទឹកចេញបងប្អូនចាទុកវាមួយឡែកសិនទៅចាហើយយើងមកធ្វើចាម្សៅលោតវិញម្ដងចានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើម្សៅលោតហ្នឹងបងប្អូនចាខ្ញុំយកម្សៅសណ្ដែកហ្នឹងចាយកមកចាក់ដាក់នៅក្នុងឆ្នាំងផ្ទះហ្នឹងតែម្ដងចាម្សៅហ្នឹងគឺខ្ញុំប្រើ100ក្រាមឬក៏មួយខាំបងប្អូនចារួចហើយចាក់ទឹកស្អាតចំនួន800មីលីលីត្រចាចាក់ម្ដងបន្តិចសិនចាកូរម្សៅហ្នឹងនឹងទឹកហ្នឹងឲ្យវារៀងរលាយបន្តិចសិនចាំយើងចាក់ទឹកចូលទាំងអស់តែម្ដងចាចាក់ទឹកចូលទៅទាំងអស់ហើយយើងត្រូវកូរម្សៅនឹងទៀតបងប្អូនកុំឲ្យវានៅកកដុំៗចានៅជាប់នឹងបាតឆ្នាំងអញ្ចឹងណាចារួចហើយយើងចាក់ក្របជីដែលយើងត្រាំហើយហ្នឹងបងប្អូនចូលទៅក្នុងទឹកម្សៅហ្នឹងតែម្ដងចាឲ្យកូរក្របជីហ្នឹងឲ្យវាបែកចេញពីគ្នាមកណាបងប្អូនចាបន្ទាប់មកយើងអាចចាបន្ថែមពណ៌លាក់បានហើយចាសម្រាប់ពណ៌គឺខ្ញុំប្រើពណ៌ខៀវបងប្អូនចាបងប្អូនចូលចិត្តពណ៌ផ្សេងពីហ្នឹងគឺអាចចាដាក់បានដូចជាក្រហមឬក៏ផ្កាឈូកអីអញ្ចឹងទៅចារួចហើយយើងយកម្សៅហ្នឹងចាយកវាមកដាក់នៅលើចង្ក្រានចាឲ្យបើកភ្លើងដំបូងគឺបើកភ្លើងឲ្យរៀងខ្លាំងសិនចាបន្ទាប់មកចាំបន្ថយមកនៅភ្លើងមធ្យមវិញចាហើយយើងបន្តកូរឲ្យជាប់ដៃបងប្អូនចាកូរមួយផ្លែទៅចាម្សៅហ្នឹងវាចាប់ផ្ដើមកកម្ដងបន្តិចបន្តិចហើយចាហើយយើងបន្តកូរទៀតបងប្អូនកូរតរតែម្សៅហ្នឹងវាបានឆ្អិនល្អចាឥឡូវម្សៅហ្នឹងវាឡើងពណ៌រៀងខៀវច្បាស់បន្តិចម្ដងបន្តិចម្ដងណាបងប្អូនចាឥឡូវម្សៅហ្នឹងវាចាប់ផ្ដើមមានពណ៌ខៀវច្បាស់ល្អហើយអញ្ចឹងមានន័យថាចិត្តឆ្អិនណាបងប្អូនចាហើយយើងអាចសង្កេតបាននៅពេលដែលម្សៅហ្នឹងឆ្អិនល្អគឺវានឹងឡើងពុះចាប្រុចប្រុចបងប្អូនចាចាំយើងលើកចេញចាឥឡូវឃើញថាម្សៅហ្នឹងវាចាប់ផ្ដើមចាពុះប្រុចប្រុចដោយដែលខ្ញុំបានប្រាប់បងប្អូនហើយចាអញ្ចឹងមានន័យថាម្សៅហ្នឹងអាចប្រើការបានហើយគឺយើងអាចបិទភ្លើងហើយលើកឆ្នាំងហ្នឹងចុះតែម្ដងចាឲ្យលើកឆ្នាំងនឹងចេញពីចង្ក្រានហើយយើងត្រូវយកមកចាក់ដាក់នៅលើចាឆ្នាំងចំហុយដែលយើងបានរៀបចំចានទឹកមុនហ្នឹងបងប្អូនចាចាក់វាឲ្យអស់អញ្ចឹងហើយយើងត្រូវចាយកវែកហ្នឹងសង្កត់សង្កត់លើម្សៅលោតហ្នឹងបន្តិចបងប្អូនចាសង្កត់អញ្ចឹងទៅឲ្យវាដាច់ចាធ្លាក់ចុះទៅក្រោមចាឥឡូវឃើញថាលោតហ្នឹងគឺវាបានដាច់ចុះមកអញ្ចឹងបងប្អូនចាគឺសរសៃខ្លីៗមកល្មមទេចាបន្ទាប់ពីចាសង្កត់វាអស់ម្សៅហ្នឹងហើយយើងត្រូវទុកឲ្យវាចុះត្រជាក់សិនណាចាំយើងស្រង់វាចេញចាយកមកដាក់នៅចានគោមចាធំមួយផ្សេងទៀតចាឃើញថាសាច់លោតហ្នឹងគឺល្អមែនទែនបងប្អូនចាគឺសរសៃវាគឺតូចតូចមកល្មមអញ្ចឹងណាចាឥឡូវយើងស្រង់ចេញហើយទុកមួយឡែកសិនចាយើងមកធ្វើផ្នែកទឹកស្ករវិញម្ដងចានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកស្ករចាខ្ញុំដាក់ស្ករត្នោតហ្នឹងចំនួន120ក្រាមចាហើយដាក់អំបិលម៉ដ្ឋបន្តិចចាដាក់អំបិលម៉ដ្ឋហើយខ្ញុំចាក់ទឹកស្អាតហ្នឹងចំនួន200មីលីលីត្រចូលទៅកូរស្ករហើយនឹងទឹកហ្នឹងឲ្យពុះសិនណាបងប្អូនចាកូរស្ករឲ្យរលាយសិនមកចាបន្ទាប់ពីទឹកនឹងពុះហើយស្កររលាយបានសព្វល្អហើយខ្ញុំបានចាក់ខ្ទិះដូងចំនួន1កំប៉ុងដែលស្មើនឹង160មីលីលីត្រចាកូរខ្ទិះនឹងហើយចាខ្ញុំបានចាក់សាច់ដូងខ្ចីចំនួន1ខាំបងប្អូនចាចាក់ចូលទៅចាហើយយើងអាចចាក់បិទភ្លើងហើយលើកឆ្នាំងទឹកស្ករនឹងចុះទុកឲ្យត្រជាក់សិន
ចាឥឡូវគ្រឿងផ្សំទាំងអស់ហ្នឹងគឺបានរួចរាល់ហើយណាបងប្អូនចាមានទាំងទឹកស្ករមានទាំងលតចាអញ្ចឹងយើងអាចដួសដាក់ចានហើយស្រូបជាមួយនឹងទឹកចាខ្ទិះស្ករត្នោតហ្នឹងមកចាអាចញ៉ាំបានហើយឃើញថារសជាតិគឺថាផ្អែមឈ្ងុយឆ្ងាញ់មែនតែនចាហើយអញ្ចឹងសម្រាប់ពិធីធ្វើចាបង្អែមលតក្របជីនេះដែរគឺដល់ទីបញ្ចប់ហើយហើយខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមបងប្អូនកុំភ្លេចចុច Like ហើយនិង Share បានម្នាក់មួយផងចាជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត។